តែមិន បងមិនគេថាបងត្រូវគេបណ្ដេញចេញពីអូស្ត្រាលីទាំងគ្រួសារពីបត់ជេរប្រមាថនិងមើងងាយគេ អូនបើសិនជាពាក្យហ្នឹងណាពិតចាពាក្យហ្នឹងពិតបងទទួលតែបើពាក្យហ្នឹងមិនពិតសូមឲ្យអ្នកដែលថាហ្នឹងគឺរលាយសាបសូន្យវិនិច្ឆ័យហិនហោចបងអត់ចង់និយាយច្រើនបងគ្រាន់តែចង់ប្រាប់ប៉ុណ្ណឹងថាផ្ទះបងដូចជាផ្ទះបង ចាបងគ្រាន់តែចង់យកកូនបងចា ចេញទៀត មករស់នៅសឹកគេដេញចេញ អាខ្លះខ្លួនឯងហ្នឹងវាយកមកនិយាយគេបដ ாய் បង្កើត account fake follow 0 follow ទាំងអស់ហើយផុតពីញុះញង់ឲ្យបងជ្រុះគ្នាជាមួយអតី មកនិយាយរឿងអូស្ត្រាលីទៀតអូនបងទៅប្រទេសណាក៏ដោយរាល់ថ្ងៃនេះបងចង់ទៅប្រទេសណាក៏គេហៅថា OK ដែរអូនសម្លាញ់ហើយទ្រព្យសម្បត្តិបងនៅពេញអូស្ត្រាលីដោយសារបងត្រឡប់មកស្រុកខ្មែរផ្ទះបងអត់មានអ្នកគេមើលការខុសត្រូវមុខរបរបង OK ឥឡូវបងនិយាយស្ដាប់ ផ្ទះប៉ុណ្ណឹងមើល អូនអូនមើលឃើញទេអានេះកន្លែងទទួលភ្ញៀវនៅបើនេះចាផ្ទះបងនៅអូស្ត្រាលីក៏ធំដែរផ្ទះបងជាង3លានដែរនៅអូស្ត្រាលីក៏ធំដែរផ្ទះស្រុកខ្មែរក៏ធំហើយក៏ហើយដែរហើយកូនទូចបងនៅស្រុកខ្មែរហើយបងឡើងចុះទៅមើលកូនបងទៅរៀនអាហ្នឹងបងនិយាយទីឲ្យស្ដាប់ចោះចាហើយឲ្យកុំឲ្យអូនឯងនឹងជាមួយដុតអីគេទៀតណាឥឡូវបងបញ្ជាក់ប្រាប់ហើយកុំឲ្យថាអឺស្អីគេសិតតែគេប្តឹងបង20 30នាក់គ្មានប្រវត្តិទេអូន វិសាលគ្រួសារ បងគ្មានប្រវត្តិទេអូនអាចទៅឆែកឈ្មោះបងនៅប្រទេសអូស្ត្រាលីបងប្រាប់ណាបងគ្មានប្រវត្តិទេអូនសម្លាញ់ចាហើយបងគ្រាន់តែចង់ប្រាប់ថាមនុស្សបងអត់ចេះជាបចោទេ បងចង់ប្រាប់ថាប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីបើសិនជាចាអ្នកណាបរិហាគេប្រទេសគេច្បាប់គេចាពេលដែលបងប្តឹងគេហ៊ានតែបងអត់ចេះជេរទេបងអត់ជេរអ្នកណាជេរបងណាបងដើរផ្លូវច្បាប់បងនិយាយតែប៉ុណ្ណឹងបងដើរផ្លូវច្បាប់សួរថាអ្នកដែលធ្លាប់ជេរបងហ៊ានជេរបងទៀតអត់បងឆ្លើយបងសួរតែប៉ុណ្ណឹងឯងចឹងគិតខ្លួនឯងហើយបើសិនជាចាបងផ្ទះបងនៅស្រុកខ្មែរក៏ធំហើយដែរចាផ្ទះបងអូស្ត្រាលីក៏ធំដែរពីមុនផ្ទះបងអត់តន់ហើយផ្ទះបងហ្នឹងក៏ជាងកោបងច្រើនដែរហើយមួយទៀតបងក៏មានគ្រូសាបងក៏នៅស្រុកអាមេរិកដែរឥឡូវបងស្ដាប់បន្តិចណាចានិយាយតិចចុះកុំឲ្យថាបងអត់និយាយកុំឲ្យយល់ច្រឡំច្រើនពេលខ្លះគាត់ចង់ដឹងគាត់ចង់ចាក់ឆ្កៀលឲ្យជ្រុះគ្នាគាត់ចង់ពាក្យហ្នឹងគាត់ទៅគាត់ធ្វើវាថានិយាយភាសាល្អប៉ុន្តែចង់ឲ្យយើងហ្នឹងគាត់ថាយើងហ្នឹងគេប្តឹងយើងមែនអញ្ចឹងណាអូនចាមិនបាច់ប្តឹងដល់30នាក់អូនបាច់ប្តឹងដល់ទៅ30នាក់ហើយប្តឹងពីបត់អីគេជេរអ្នកណាគេចាអូនមើលក្នុង live បងបងជេរគេឬក៏ជាបងជេរគេឬក៏គេជេរបងហើយសួរថាអ្នកដែលជេរបងហ៊ានជេរបងទៀតអត់បងសួរតែប៉ុណ្្នឹងឯងអនឯងទៅមើលឡើងវិញបើអនឯងតាមដានពីជីវិតបងគ្រប់បែបយ៉ាងអនឯងគួរយល់ឯហ្នឹងឯងចាបងអត់ចាំបាច់ជេរបចោតាមហ្នឹងឯងប្រទេសមានច្បាប់ប្រទេសយើងក៏ច្បាប់ប្រទេសគេក៏ច្បាប់តែចាំណាបើចាហើយបងមកនៅស្រុកខ្មែរវិញមិនមែនអ្នកណាប្តឹងបងទេដោយសារបងមានគ្រូសាបងបងសម្រេចចិត្តគាត់នៅអាមេរិកបងនៅអូស្ត្រាលីកូនទូចបងនៅជាមួយប៉ាគាត់នៅស្រុកខ្មែរអញ្ចឹងបងផ្ទះបងស្រុកខ្មែរក៏ហើយដែរអញ្ចឹងបងក៏គិតគ្នាជាមួយប្តីបងគាត់មកពីអាមេរិកបងមកពីអូស្ត្រាលីយើងមកនៅស្រុកខ្មែរមួយគ្នាយើងស្រឡាញ់ទឹកដីខ្មែរទឹកដីខ្មែរតិចតិជុំយល់ទេបើអញ្ចឹងស្ដាប់ឲ្យចំកន្លែងហ្នឹងណាស្ដាប់ឲ្យចំកន្លែងហ្នឹងហើយអ្នកណាដែលនិយាយឲ្យចំឈ្មោះបងមកថាបងហ្នឹងគេប្តឹងនៅប្រទេសអូស្ត្រាលី30នាក់30គ្រួសារហ្នឹងស្រងឲ្យបងមកអូនបងហ៊ានសញ្ញេផ្ទះបងនៅស្រុកអូស្ត្រាលី3លានជាងហ្នឹងបងសញ្ញេឲ្យ free ហ្មង បាននៅប៉ុណ្ណឹង បងសញ្ញេឲ្យ free ហ្មង ឲ្យសម្រាប់ពួកគាត់ទុកជប់លៀង ទុកជប់លៀងចាព្រោះបានសบายចិត្តថាគេបានដេញខ្ញុំមកពីប្រទេសអូស្ត្រាលីប្តឹងខ្ញុំ30នាក់30គ្រួសារហ្នឹងកុំថាឡាយ30អូនសំបីតែមួយសំបីតែមួយគ្រួសារក៏ដោយចារកឲ្យឃើញមកបងឲ្យផ្ទះបងបងនិយាយក្នុងហ្នឹងកាត់ទុកហ៎អូនបងលុបទេបងឲ្យផ្ទះបង3លានជាងនៅប្រទេសអូស្ត្រាលីបងឲ្យអនឯងលក់ជប់លៀងគ្នាអនឯងដែលចិត្តត្រាវពីបងហ្នឹងដែលចំណែនពីបងហ្នឹងបងឲ្យជប់លៀងហ្មងចាហើយផ្ទះបងអ្នកសត្រូវដែលស្អប់បងហ្នឹងចំណែនបងហ្នឹងគឺស្គាល់ផ្ទះបងស្រាប់ហើយផ្ទះហ្នឹងបងទិញតែ2លានជាងឯងប៉ុន្តែឥឡូវឡើង3លានជាងហើយបងក៏អត់តន់លក់ទៀតបងជំរាបជូនអាហ្នឹងបងនិយាយប្រាប់ថងចឹងហ្មងណាអូនណាចាហើយអូនឯងចង់សោកសៀតអីទៀត ឬក៏អត់ពេញចិត្តអូនឯងប្លុកបងចោលទៅមិនបាច់ចាក់នៅនេះញុះនៅនេះទៅឲ្យឈ្លោះមួយអ្នកនោះចាផុតពីអញ្ចឹងទៅតែស្គាល់ឡាយជេផុតពីឡាយជេគេអត់តចាចូលទៅខមមិនគេអត់តញុះពីនេះនៅពីនោះផុតពីញុះពីនេះពីនោះមកប្រខូចកិត្តិយសប្រខូចគេឈ្មោះបងបងប៉ុណ្ណឹងដែរអូនបងប៉ុណ្ណឹងដែរទ្របបងរហូតដល់ហៀដល់ស្រុកគេបងទៅនៅស្រុកគេបានគ្រប់ប្រទេសវីសាបងគ្រប់ប្រទេសអូន credit អូនត្រូវចាំណាអូនអូនអត់ដែរដើរស្រុកគេអូនហើយសូវអូនឯងស្រុកខ្មែរក៏ដើរមិនគ្រប់ខេត្តផងកុំថាឡើយឈានដល់ស្រុកគេបានយល់ពីច្បាប់ស្រុកគេបើសិនជាអូនអត់មាន credit ល្អទេគេមិនអោយជន់ស្រុកគេទេអូនមានលុយប្រហែល10000ដុល្លារក៏ដោយអូនឯងធ្លាប់មានប្រវត្តិទេតែអ្នកមាននៅអនឡាញយើងដែលដាក់វីសាទៅក្រៅប្រទេសអូស្ត្រាលីអត់បានទេណាអត់ឲ្យទៅទេណាអាមេរិកក៏ដោយប្រទេសណាក៏ដោយអត់មាន credit ហើយមានលុយថ្ងៃមានលុយប្រហែលលានក៏ដោយគេអត់ខ្វល់ពីអ្នកឯងធ្វើអីទេអ្នកឯងជាអ្នកណាទេចាអត់មាន credit ល្អគេឲ្យជន់ទេបើអាហ្នឹងបងចង់ប្រាប់ប៉ុណ្ណឹងចាអញ្ចឹងបងគ្រាន់តែវិលពីមកនៅស្រុកខ្មែរទីមួយប្តីបងគាត់សញ្ជាតិអាមេរិកគាត់រស់នៅអាមេរិកគាត់គេអ្នកអាមេរិកគេស្គាល់គាត់ហើយចាបងនៅអូស្ត្រាលីអញ្ចឹងពេលនៅពីរនាក់មនុស្សស្រឡាញ់គ្នាមិនអាចនៅឆ្ងាយពីគ្នាទេហើយទីសំខាន់បំផុតទៀតបងក៏ហើយទៀតអញ្ចឹងក៏បងព្រួគ្នាសម្រេចចិត្តជាមួយគ្នាចាយើងមករួមរស់មកទឹកដីតិចតិជុំរបស់យើងវិញទឹកដីកំណើតរបស់យើងវិញយល់នៅចា OK បងអត់ប្លុកអូនទេហើយអ្វីដែលអូនទៅសេមកអ្វីដែលអូនអ្វីដែលមិនការពិតសូមឲ្យក្រុមគ្រួសារអូនឯងទទួលយកទាំងអស់តោះកុំខ្វល់ឥឡូវបងបកស្រាយប៉ុណ្្នឹងចង់ដឹងប៉ុណ្្នឹងមែនទេកុំឲ្យឆ្ងល់ថាបងនឹងចេះបងអត់ខ្វល់ទេចង់អាណាថៃថាអ្នកណាគេថៃថាទៅធម្មតាយើងល្អជាងគេគេចំណែនហើយយើងមានក្តីសុខជាងគេគេចំណែនហើយចាគេចំណែនហើយហើយយើងរំដាប់យើងប៉ុណ្នេះយើងខំប្រឹងមកមានកិត្តិយសប៉ុណ្នេះតើយើងអាចតម្លាក់ខ្លួនទៅឆ្លោះជាមួយអ្នកដែលក្រមយើងបានទេអត់ទេអូនអត់ទេតើអញ្ចឹងបងប្អូនអរគ្នាកុំខ្វល់ណាហើយបងអត់ប្លុកអូនទេបងទុកឲ្យអូនឯងមើលបងឲ្យអូនឯងគេហៅថាឡើងទៅឈាមណាឈាមជ្រាលបុកចូលទៅសៃខួរក្បាលអើណៃឈាមបុកចូលខួរក្បាល យ៉ែមទួលេងអានខមមិនយ៉ែមហើយយ៉ែមអន់ចិត្ត ចាយើងខ្ញុំអត់ខ្វល់ទេបងឃើញហើយអ្នកណាគេជេរអីជេរទៅចាអ្នកណាថាអីថាទៅទូហែកយកខ្លួនឯងអ្នកណាថាអីថាទូហែកយកខ្លួនឯងកុំខ្វល់បងយើងរស់នៅធម្មតាទេតែយើងមានក្តីសុខយើងមានគ្រប់យ៉ាងគេចំណែនយើងហើយបងចាគេចំណែនយើងហើយបងដល់ពេលអញ្ចឹងយើងកុំខ្វល់អេដឹងតាអញ្ចឹងបងប្អូនជាទីស្រឡាញ់ណា។